ំណុចមួយដែលខ្ញុំចាប់អារម្មណ៍ជាងគេនៅពេលដែលយើងដុតផ្លាស្ទិកបានចាចំណុចហ្នឹងពិសេសព្រោះថង់ផ្លាស្ទិកវាត្រូវចំណាយធម្មពលបើយើងនិយាយពីកម្ដៅវិញរាប់ពាន់អង្សាបានលាយចាហើយបើនៅក្នុងដីមិនតិចឆ្នាំទេអត់លាយចាអាហ្នឹងឯងដែរជាចំណុចសំខាន់ខ្ញុំមកជូនជាចម្លើយមួយវាចេះតែបែកទៅបច្ចេកទេសហ្នឹងណាខ្ញុំបានពិសោធន៍នៅក្នុងផ្ទះខ្ញុំរាល់ថ្ងៃនេះនិយាយនៅក្នុងផ្ទះខ្ញុំរាល់ថ្ងៃនេះខ្ញុំបានកាកសំណល់ផ្ទះបាយខ្ញុំបានពុនខ្ញុំគាត់ផលិតធ្វើជីកំប៉ុស្តខ្ញុំមានធ្វើធុងសាកពិសោធន៍ហ្នឹងណាអញ្ចឹងផ្ទះកាកសំណល់អាហ្នឹងជំហានក្រៅពីយើងដុតផ្លាស្ទិកមកហ្នឹងចាំខ្ញុំត្រឡប់មកវិញឥឡូវខ្ញុំនិយាយពីវាមានពីរផ្នែកដែលយើងត្រូវយកវាបានឥឡូវខ្ញុំជំរាបជូនផ្នែកទី1សម្រាប់ស្ត្រីមេផ្ទះចា៎ហើយនឹងក្មេងខ្មាងណាសម្រាប់យើងផ្នែកទី1ដែលយើងយកបាននេះបើសិនជាយើងមានលទ្ធភាពទៅបន្តិចទៀតខ្ញុំជឿថាមានណាប្រជាជនខ្មែរគាំទ្រច្រើនណាឥឡូវអញ្ចឹងកាលណាប្រជាជនខ្មែរគាំទ្រយើងមានលទ្ធភាពហើយបន្តិចទៀតងក់ចេញក្រៅស្រុកលក់អីទៀតអញ្ចឹងទី1ដែលខ្ញុំណែនាំជាជំហានទី1ហ្នឹងនៅអឺរ៉ុបគេមានប្រើនៅអាមេរិកនៅអីគេមានប្រើតែជាលឿនយើងផលិតធុងមួយធុងសម្រាប់យើងដាក់តាគៀនផ្ទះកន្លែងណាដីទៅយើងដាក់នៅហ្នឹងហើយកាកសំណល់ផ្ទះបាយហ្នឹងដែលលួយងាររលាយងាររលាយបាទយើងយកទៅដាក់នៅក្នុងហ្នឹងហើយដាក់ដីលាយវាទៅចាអញ្ចឹងមួយខែក្រោយពីរខែក្រោយវាបានជីកំប៉ុស្តចាដូចខ្ញុំរាល់ថ្ងៃមួយខែប្រហែលជា50គីឡូអីដែរណាចាឬ30គីឡូ50គីឡូជីកំប៉ុស្តដែរតែរាល់ថ្ងៃហ្នឹងដាំដំណាំអីកាកោចហ្នឹងចាយើងយកមកដាក់បាទយើងយកទៅដាក់ហ្នឹងយើងបានជីហើយអត់ស្អុយទេចាដោយសារយើងលាយជាមួយដីបាទយើងមានកម្រោងផលិតអាធុងនឹងលោកអូបើសិនជាយើងដាក់ធុងខុសក៏អត់ឲ្យលាយអត់ឲ្យលាយទេវាមានបច្ចេកទេសរបស់វាគេដាក់តែធុងខុសវាស្អុយវាបច្ចេកទេសនឹងទាំងអស់ធុងហ្នឹងបាននេះតែបើយើងធ្វើធុងទៅពីទៅពីយកទៅដាក់ទៅវាស្អុយពេញហ្នឹងចាហើយបើយើងធ្វើវាតើតាមបច្ចេកទេសយកទៅបោះទៅវាអត់ស្អុយទេវាអត់ស្អុយទេវាអត់ទៅកើចោះទេចាឃើញទេហើយយើងបានជីដែលខ្ញុំច្រាមបាននិយាយមួយទាំងអស់គ្នានឹងថាបើសិនគាត់បានជីនឹងមួយឆ្នាំគាត់ផលិតបានកន្លះតោន1តោន2តោនគាត់ទៅបោចស្លឹកឈើសម្រាប់គេយកមកដាក់ថែមទៅណាចាហើយគាត់បានជីនឹងលក់ចិញ្ចឹមកូនរស់ទៅរៀនមហាវិទ្យាល័យដែរបើថាមិនលក់ទេលោកឥឡូវនេះយើងអាចដូចយើងធ្វើការងារដាំដុះជាលក្ខណៈគ្រួសារបាទបាទបាទយកផលិតផលលក់បានអាគីមីទេចាហើយមួយទៀតផ្លាស្ទិកប្រព័ន្ធផ្លាស្ទិកចាយើងទៅរកចំណុចមួយយើងអាចទិញផ្លាស្ទិកពីគាត់ក្នុងតម្លៃណាមួយឬក៏50រៀល1គីឡូឬក៏100រៀល1គីឡូខ្ញុំមិនទាន់ដឹងទេណាយើងយកអាផ្លាស្ទិកហ្នឹងទៅផលិតប្រេងយើងអាចយកប្រេងមកវិញបានយកប្រេងហ្នឹងទៅប្រើប្រាស់ទៅលនំប៉ាំងទៅលអិតលអីហ្នឹងដុតកម្ដៅដូចនៅអឺរ៉ុបហ្នឹងជប៉ុនបានផលិតសម្រាមហ្នឹងយកទៅលក់ឲ្យអឺរ៉ុបយកលុយរាប់កោតដុល្លារហ្នឹងយកប្រេងអាប្រេងដុតកម្ដៅទៀតដូចយើងប្រេងកាតទៅដើមវាច្រើនពីកាតណាយើងដុតអាប្រេងអស់ហ្នឹងបាទគេរ៉ាស៊ីនហ្នឹងដុតប្រេងហ្នឹងដុតកម្ដៅទៀតដុតដាំបាយដុតដេកពីដើមប្រើច្រើនពីកាតណាយើងដុតអាហ្នឹងប្រេងហ្នឹងហើយដល់សល់អាផេះពីផ្លាស្ទិកធ្វើអីទៀតហើយផ្លាស្ទិកហ្នឹងវាអស់ជាតិពុលហើយអញ្ចឹងយើងយកអាផេះនោះឯងយកមកលាយជាមួយកៅទៅប្រេះវាទៅជាដុំអិតរៀបចំផ្ទះកម្ដៅអត់ឡើងអត់ចូលទៅទៀតអាហ្នឹងអត់ចោលស្អីយកទាំងអស់អីទេអីយកទាំងអស់ហើយដល់ពាក់ព័ន្ធនឹងអាយើងដុតសម្រាមផ្ទាល់ខ្ញុំបញ្ចប់អាហ្នឹងបន្តិចទេមិនទៅអាដុតសម្រាមដែលខ្ញុំជំរាបជូនមិញលោដុតសម្រាមយកទឹកក្តៅយកសម្ងួតស្រូវសម្ងួតអីហ្នឹងវាបើដូចមានប្រសាសន៍មិញអញ្ចឹងថាចូលវាត្រូវការកម្ដៅខ្ពស់ហ្នឹងដើម្បីដុតផ្លាស្ទិកបានបាទអញ្ចឹងបើក្រោម1000អង្សាវាអត់បានទេវាអត់ឆេះអស់ទេអញ្ចឹងដោយសារបច្ចេកទេសលយើងនឹងឆេះ2ដងទាំងធំទាំងទូមិនលអីចឹងទេ
ມັນລໍຈំឡងມັນລໍອີ່ໃດລໍយើងផ្ទាល់ Made in Cambodia ນີ້ Made in Cambodia ຈ້າອັນຈັ່ງລໍນັ້ນເວឆេះກະນະພລາສຕິກເວឆេះទៅເວລາງຍ້ះລາງລາງເວឆេះກັດມາດອງຕິດໃຫ້ມັນເວລາງຕາມປົງផ្សែងទៅយើងມີຈំຫາຍປະປອນຈំຫາຍບໍາຫຼາຍບໍາຫຼາຍយើងຊ້ອງກັດຊິໂຄລອນຈំຫາຍຈ െയി ງទៅບັນຕຶກຄຽກກໍຕິດນັ້ນມາຈំຮອດເວລາງຕາມຈອນຕິດយើងມີຈំຮອດຫມູ່ຕິດយើងមានចម្រោះដោយសារយើងមានខ្ញុំមានតំណែងមួយនៅប្រៃរុស្ស៊ីម្ចាស់ហ្នឹងខាងអាកាបោហ្នឹងសម្រាប់ចម្រោះទឹកហ្នឹងលេខ1អញ្ចឹងយើងដាក់អាកាបោហ្នឹងណាដាក់អាកាបោហ្នឹងយើងដាក់ទៅហើយវាចម្រោះអាហ្នឹងមួយទៀតអញ្ចឹងបរិស្ថានវាទៅស្អាតទាំងអស់អាហ្នឹងក្នុងកិច្ចការដែលទិសដៅយើងត្រូវធ្វើល្អណាស់លោកបងឯងចា៎បាទយើងត្រូវធ្វើអញ្ចឹងច្រើនណាស់យើងនិយាយអត់ចប់ទេយើងនិយាយអត់ចប់តែច្រើនណាស់ចាចាសុំទោសលោកអ្នកដែរថ្ងៃនេះដូចរឿងជជែកនេះច្រើនតែក៏ប៉ុន្តែចំណុចសំខាន់ក៏យើងបានកលឹះដែលជាចំណុចពាក់ព័ន្ធបរិស្ថានដែលมันអាចប៉ះពាល់ដល់សុខភាពណាព្រោះឥឡូវនេះយើងសំខាន់ណាបញ្ហាសុខភាពសំខាន់ណាស់ហើយខ្ញុំបាទអំពាវនាវយើងតិចទៀតយើងបង្ហាញចែកទេខ្ញុំអំពាវនាវឲ្យអ្នកបច្ចេកទេសខ្មែរក្មេងៗហ្នឹងណាដែលចាប់អារម្មណ៍រឿងធម្មពលនិងបរិស្ថានហ្នឹងអាចមកសិក្សាជាមួយយើងបានអាចមកសួរមកនាំមកសិក្សាប្រឹក្សាយោបល់តាខ្ញុំចេះខ្ញុំសួរទៀតចា៎មិនតែយើងចេះទាំងអស់ទេយើងចេះទូទៀតមួយម៉ាត់ទៀតថាក្មេងៗក្រោយនោះមិនសិនជាចង់ផលិតអាធម្មពលនឹងអាចថ្ងៃក្រោយនឹងចង់យកទៅប្រឆេះឡាននឹងក៏បានដែរយកទៅប្រឆេះកប៉ាល់ហោះក៏បានអញ្ចឹងណាធម្មពលណាដូចយើងពីដើមមកទៀតភ្លើងដុតអស់អញ្ចឹងណាចា៎បាទយើងចង់ប្រឆេះអីក៏បានដែរនឹងឲ្យមួយទៀតលោកបានលើកឡើងបាញ់មិញថាបោះខ្មែរតែម្ដងអញ្ចឹងលោកដាក់នេះបុណ្យអ៊ីខ្មែរអេកូនោះគឺថាកម្មសិទ្ធិបញ្ញាបញ្ញាបាទបាទបាទអ៊ីខ្មែរអេកូណាខ្ញុំឈ្មោះយើងប៉ុណ្ណឹងខ្មែរអេកូខ្មែរអេកូបាទខ្មែរអេកូហ្នឹងរបស់យើងទាំងអស់គ្នាមិនរបស់ខ្ញុំម្នាក់ឯងទេចាល្អតើដូចខ្ញុំវាយូនតាំងពីដើមមកវិញហ្នឹងថាបានតរៀនសូត្រនោះក៏ដល់ប្រជាជនខ្មែររដ្ឋាភិបាលខ្មែរដែរអញ្ចឹងបានដាក់ខ្មែរអេកូរបស់យើងទាំងអស់គ្នាហើយឥឡូវនេះយើងងាយតែសម្រាប់អ្នកស្រាវជ្រាវពុទ្ធថាអញ្ចឹងងាយយ៉ាងម៉េចអត់ភ័យរត់សង្គ្រាមនោះអញ្ចឹងហើយបាទរត់សង្គ្រាមលោកទៅស្រាវជ្រាវអីចឹងទៅធ្វើអីកើតអាឡែងទៅរត់មួយថ្ងៃនៅនេះមួយថ្ងៃនៅនោះចាហើយជំនាន់ប៉ុនលោកហ្នឹងសត្វតែឆ្លងកាត់តែនេះខ្ញុំជួបកតុយបន្តិចទេអញ្ចឹងនេះខ្ញុំអត់សុំឲ្យលឺទៀតទេចាអញ្ចឹងការងារបច្ចេកទេសវែងឆ្ងាយគាត់តែគិតថាអញ្ចឹងថ្ងៃក្រោយយើងជួបគ្នាបន្តទៀតលោកចាបើយើងអង្គុយទៅចែកគ្នានឹងគឺថាអត់ចាប់ទេខ្ញុំចេះតែមានអីឆ្លើយហើយនិយាយតែដល់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ហើយមិនខ្វះទេនឹងចម្លាស់អរគុណណាស់ឯងលោកអញ្ចឹងដូចជួយសូមលោកអ្នកនាងតាមដានទស្សនាបន្តទៀតលោកមុនអ៊ីលោកនឹងបង្ហាញជូនលោកអ្នកនាងពីសំខាន់នៃចង្ក្រានហើយមួយវិញទៀតពីបច្ចេកទេសប្រែចាអញ្ចឹងសូមជួយលោកចាស់ខ្ញុំលោកនាងតាមដានទស្សនាបន្តចាលោកមុនអ៊ីបានជាជួនលោកនាងពាក់ព័ន្ធទៅនឹងការធ្វើចង្ក្រានខ្មែរអេកូប៉ុនកំភ្លេចមុនអ៊ីពីមុខមកដល់ទីការហើយឥឡូវហ្នឹងអូនប៉ូលីសដែលជានាយកគ្រប់គ្រងផ្នែកទីផ្សារនៅក្នុងក្រុមហ៊ុនខេមរ៉ាអេកូអេនឺជីក៏ដូចជាលោកដែលជាអគ្គនាយកបច្ចេកទេសចាឥឡូវយើងជុំគ្នាហើយអញ្ចឹងការងារដំណើរការទីផ្សារយ៉ាងណាបន្តិចទៀតអូនប៉ូលីសនឹងជួយជួនលោកអ្នកប៉ុនប៉ូលីសនេះប៉ូលីសលោកមុនអ៊ីធ្វើម៉េចប៉ូលីសមានអេសប៉ូលីសខំចង់អេសប៉ូលីសប៉ូលីសបើយើង
ប្រែជាភាសាខ្មែរវិញថានគរបាលចានគរបាលបើគាត់ទៅសេខាងចុង S ទេបើសេអសស៊ីខាងចុងវាទៅប៉ូលីសមែនតើប៉ូលីសមែនតើអូប៉ូលីសលោកមុនអីបងអូនឯងអត់ទេបងសុបាយសុបាយប៉ុន្តែប៉ាត់គាត់និយាយហ្នឹងក៏ត្រឹមត្រូវដែរដោយសារតែអីអូនចម្រើការងារនៅក្នុងក្រុមហ៊ុនឯកជនមួយមិនចឹងហ៎បើយើងនិយាយពីប៉ូលីសគឺជាសមត្ថកិច្ចណាចាយើងការងារផ្សេងគ្នាហ្នឹងឯងប៉ុណ្្នឹងមិនលោកពុកដាក់ឈ្មោះប៉ូលីសបាទតែគាត់ស្រឡាញ់ប៉ូលីសមកទៅបាទគាត់ដាក់បាទប៉ូលីសហ្នឹងប៉ូលីសអត់សល់ឯខាងចុងប៉ូលីសបើសរសេរខ្មែរសរសេរខ្មែរដូចគ្នាបាទបើជាភាសាខ្មែរគឺដូចប៉ូលីសចរាចរណ៍អញ្ចឹងបាទបាទដូចនគរបាលអញ្ចឹងបាទប៉ុន្តែលោកអ៊ីនៅតាមដំណើរថាប៉ូលីស S S សុយេតិចតែម្យ៉ាងណាស់ដល់ឥឡូវនេះយើងនិយាយលេងសាច់ប៉ុណ្ណឹងចុះប៉ុន្តែយើងឈានចូលមកដល់ការងាររបស់យើងណានេះខ្ញុំឃើញថាចក្រាននេះមាន3ហើយចាស់ហើយប្រហែលជាខ្ញុំបាយសួរលោកប៊ុនអ៊ីព្រោះរសាចក្រានយើងនេះមាន3អញ្ចឹងហើយមាន3ខ្នាតហើយប៉ុន្តែលោកប៊ុនអ៊ីចេះរៀបហ่ะដោយឃើញនឹងខ្ញុំធំនោះដាក់ធំចិត្តខ្ញុំទៅហើយចាំខ្ញុំបង្ហាញម៉ូតអញ្ចឹងហ្មងហីក្រុមបច្ចេកទេសដាក់នោះហ៎ខ្ញុំមិនក្រុមបច្ចេកទេសបាទក្រុមបច្ចេកទេសដាក់ដោយរសាគេដឹងបច្ចេកទេសដាក់របៀបមិនទៅទៅណាអីទៅណាហ្នឹងចឹងអូអញ្ចឹងលោកមុនអីរួយខ្លួនដែរខ្ញុំរួយខ្លួនហើយវិស្វករអញ្ចឹងហ្នឹងហើយថាមានការយល់ដឹងខ្ពង់ខ្ពស់ហើយអត់ទេរសាគេដឹងថាដាក់ទៅទៅណាវាសមរបស់គេចឹងចាប់ផ្ដើមពីទៅណាទៅអូអញ្ចឹងនៅតែទទួលស្គាល់ថាខាងក្រុមលោកក្រុមបច្ចេកទេសថតហ្នឹងគាត់បច្ចេកទេសដែរតែគាត់បច្ចេកទេសថតទៅហើយចាដល់ទៅលោកមុនអីបច្ចេកទេសដែរបច្ចេកទេសធ្វើនេះខាងចាចក្រានជីវម៉ាស់នេះចានបរិខានយើងដាក់អញ្ចឹងណាចក្រានបច្ចេកទេសតែខាងហ្នឹងទេចាព្រោះដល់យើងនិយាយទៅប៉ូលីសគេតែញឹមថានិយាយអីនិយាយចាស់ព្រោះចំពោះទីផ្សារទុកឲ្យគេអញ្ចឹងហើយចាហ្នឹងហើយឥឡូវអញ្ចឹងទៅមុននឹងយុវជនពីដំណើរការនៃទីផ្សារប៉ូលីសបងសូមអនុញ្ញាតជួបមើលលោកប៊ុនអ៊ីបន្តតិចទៀតណាចាឥឡូវលោកប៊ុនអ៊ីយើងគួរបង្ហាញជូនលោកអ្នកពីខ្នាតនីមួយនីមួយក៏ដូចជាបច្ចេកទេសនៅក្នុងការប្រើប្រាស់ចាអញ្ចឹងសូមអញ្ជើញលោកបាទជំរាបជូនជំរាបសួរបងប្អូនជុំរឿងជាតិអោះបាទជាដំបូងហ្នឹងដល់នៅក្បែរដៃខ្ញុំស្រាប់ហ្នឹងហើយខ្ញុំបង្ហាញជូនដល់របៀបប្រើប្រាស់នៅចង្ក្រានខ្នាតតូចជាងគេមួយតូចជាងគេហ្នឹងតូចមុខកាត់ប៉ុន្មានបាទមុខកាត់វា150 150មីលីម៉ែត្របាននេះថាមួយទឹកកន្លះមួយទឹកកន្លះបាននេះថាមួយទឹកកន្លះបាទអត្ថប្រយោជន៍យើងនិយាយតែពីដើមមកហើយបន្តនេះខ្ញុំថារបៀបប្រើប្រាស់យ៉ាងម៉េចចង្ក្រាននេះដៃសុតទាំងអស់យើងផលិតពីដៃសុតដែលក្បៀនកម្រាស់កម្រាស់ហ្នឹងកម្រាស់មួយមីលីម៉ែត្រកន្លះចា1មីលីម៉ែត្រកន្លះហើយតម្រនេះយើងអាចដាំបាយបានចំនួនចំណុះទឹក10លីត្រឯណោះ10លីត្រវាស្មើនឹង10លីត្រនេះស្មើក5កំប៉ុងហ្នឹងយើងដាំបានក្នុងចក្រានតូចមួយហ្នឹងបាទក្នុងចក្រានតូចមួយហ្នឹងហើយអត្ថប្រយោជន៍នៃស្ទះក្រោមនេះអានេះសម្រាប់បើកបិទអានេះមានតួនាទីវា2នៅនេះមានតួនាទី2ទី1យើងសម្រាប់បើកបិទឲ្យខ្យល់ចំហេះឡើងលឿនយឺតបាទកាលណាយើងឆេះទៅយើងអាចបើកយើងអាចយើងបើកអញ្ចឹងពេលដែលប្រកាសដបូងអញ្ចឹងហើយយើងបើកអញ្ចឹងឲ្យខ្យល់ចូលឆាប់ឆេះចាឲ្យខ្យល់ចូលមកឆាប់ចំហេះឆាប់លឿនចាបាទហើយបន្ទាប់មកដែលចំហេះវិញយើងអាចយើងបិទវាទៅតាមតម្រូវការរបស់យើងយើងបិទទៅយើងអាចបើកទីយើងអាចបើកខ្លាំងអីកម្ដៅភ្លើងវាឡើងខ្សោយខ្លាំងតិចហ្នឹងហើយកាលណាយើងបិទឲ្យអស់ទៅវាមានឆេះនៅហ្នឹងចាវាឆេះនៅធម្មតាឆេះនៅធម្មតាហើយតួនាទីវាទី2ហ្នឹងវាសម្រាប់យកផេះចេញបាទយើងយកអស់មកយើងដកផេះចេញតាមក្រោមណាចាអញ្ចឹងបើសិនជាយើងចង់ឲ្យអាចំហេះហ្នឹងឆេះខ្លាំងយើងដកអាហ្នឹងយើងដកអាហ្នឹងឲ្យខ្លាំងបាទប៉ុន្តែដកអាហ្នឹងគេលុយយើងប្រើប្រាស់អាវត្ថុធាតុដែលត្រូវឆេះនោះដូចជា
អស់ដូចជាស្អីស្អីច្រើនហ្នឹងតែកណខ្យល់ខ្លាំងវាឆេះលឿនឆេះលឿនបាទឆេះលឿនអស់ក្នុងច្រើនអស់ក្នុងច្រើនបាទអញ្ចឹងបានដល់ពេលវាឡើងកម្ដៅច្រើនតែពេលដែលវាឆេះល្អពេលដែលវាឡើងស្ថានភាព400 350អង្សាឡើងទៅហ្នឹងឆេះក្នុងចំហេះនៅក្នុងច្រើននេះវាឡើងដល់600អង្សា600អង្សាអង្សាសេចានេះហើយណាចាហើយដល់វាឆេះពេញទៅយើងបិទទៅវាឆេះយះតាមរុននឹងជុំវិញទាំងអស់អូខាងក្នុងយើងមានរន្ធខាងក្នុងយើងមានរន្ធដែលខ្ញុំជម្រាបជូនពីមុនមកហ្នឹងណាអារន្ធហ្នឹងគេថាមានតួនាទីវាសម្រាប់ឆេះផ្សែងហ្នឹងមកទៀតដែលគេវាបំភាយឡើងអូវាមានមេតានមានអុកតានអេផ្សេងៗហ្នឹងគេហ្នឹងណាវាឡើងមកវាឆេះកាត់លើនឹងភាសាទៀតឆេះកាត់ភាសាទៀតបន្តិចទៀតហ្នឹងយើងនឹងបានដុតបង្ហាញបាទដុតបង្ហាញឥឡូវនេះយើងបង្ហាញថាលក្ខណៈវាអាតូចហ្នឹងយើងប្រើអញ្ចឹងអានេះមានតួនាទីទីដែលជម្រាបជូនអញ្ចឹងប៉ុន្តែខ្ញុំឆ្ងល់មួយទៀតដោយសារតែខ្ញុំឃើញមានរុនហ្នឹងគឺលោកមុនអ៊ីបានលើកឡើងថារុនហ្នឹងគឺវាជាអ្នកជួយកាត់ឆេះផ្សែងទៅគឺឆេះផ្សែងចា៎ប៉ុន្តែរុនកាណាចក្រានតូចរុនតូចហ៎អើចក្រានតូចហ្នឹងរុនវាតូចជាងចក្រានតូចរុនតូចជាងនិយាយទៅអញ្ចឹងរុនគឺនៅតែចំនួនដដែលតាមអីអត់ទេអត់ចំនួនដដែលទេដោយសារស៊ីឡាំងវាខុសគ្នាស៊ីឡាំងក្នុងខុសគ្នាចា៎តែកាណាចក្រានតូចរុនតូចវាក្លេប្រវែងនេះវាបានរុនប្រមាណដែរអញ្ចឹងណាប៉ុន្តែកម្លៀតវាស្មើគ្នាកម្លៀតរុនមួយហ្នឹងយើងដាក់ស្មើគ្នាទាំងអស់តាមប្រតិចន្លោះរវាងរុននីមួយទៅរុននីមួយគឺនៅតែរដូវដដែលក៏ប៉ុន្តែគ្រាន់តែចំនួនរុនតិចចំនួនតិចនឹងខុសអង្កត់ផ្ចិតគ្នាចាអង្កត់ផ្ចិតនៃរុនគឺតូចចាហើយរបៀបឆេះហ្នឹងក៏វាកពុះវាខុសគ្នាដែរអានេះទៀបជាងគេដែរអានេះទៀបជាងច្រើនអានេះទៀបជាងនេះទៅទៀតបាទហើយមួយវិញទៀតអាសាទះរុនហ្នឹងយើងប្រើដៃដូចគ្នាឬក៏ប្រើដៃផ្សេងដៃដូចគ្នាទាំងអស់ដៃខាងក្នុងនេះយើងខ្ញុំជម្រាបជូនមិញហ្នឹងថាក្នុងដៃខាងក្នុងហ្នឹងកម្រាស់ដៃវាដល់ទៅ1សង់ទីម៉ែត្រកន្លះ1សង់ទីម៉ែត្រកន្លះកម្រាស់ដៃអាស៊ីឡាំងប្រភេទដៃដូចគ្នាទេមិនចាំបាច់ប្រើដៃអ៊ីណុកដៃអីអត់ទេអានោះអាស្រ័យលើអតិថិជនចង់បានវាចង់បានអ៊ីណុកវាគុណភាពខ្ពស់ជាងអញ្ចឹងបាទអ៊ីណុកគុណភាពខ្ពស់ជាងហើយតម្លៃខ្ពស់ជាងប៉ុន្តែយើងមិនចាំបាច់ប្រើដៃអ៊ីណុកទេនៅខាងក្នុងនេះយើងមិនមើលអីជាសោភ័ណភាពទេអញ្ចឹងគាត់ទៅយើងនឹងដាក់អាសោមក្រៅនេះជាអ៊ីណុកវិញក្បាលលើនេះជាអ៊ីណុកវិញអញ្ចឹងគាត់ទៅណាអញ្ចឹងគាត់ទៅខ្លួនសររលោកដាក់ play អានេះពាក់ព័ន្ធសោភ័ណភាពចាបាទពាក់ព័ន្ធសោភ័ណភាពយើងមានធ្វើខ្លះៗជា model សម្រាប់មិត្តភ័ក្តិអីចឹងហ្នឹងចាក៏ប៉ុន្តែប្រសិនបើពណ៌ខ្មៅយើងបើយើងចង់លាបពណ៌ឲ្យទៅជាពណ៌ផ្សេងផ្សេងនៅពេលដែលយើងប្រើតើវាមានការប៉ះពាល់ចំហេះវាអត់មានប៉ះពាល់ទេប៉ុន្តែគ្រាន់តែបើយើងប្រើពណ៌ផ្សេងដោយសារកម្ដៅវាក្ដៅថ្នាំវារលាត់អញ្ចឹងបានន័យថាយើងលាបពណ៌ទៅក៏កាលណាដុតក្ដៅខ្លាំងវាផ្ទាត់ផ្ទាត់ហើយវាផ្ទាត់ថ្នាំចេញចាផ្ទាត់ថ្នាំអញ្ចឹងបាននៅក្នុងគម្រោងតិចទៀតពេលតិចទៀតណាតិចទៀតទៅយើងឲ្យរឹងដៃរឹងជើងតិចទៅអានេះយើងដាក់អ៊ីណុកអាអាយដាក់អ៊ីណុកប៉ុន្តែអានេះយើងដូរពណ៌បានព្រោះដោយសារអានេះយើងពេលដុតនេះយើងកាន់ចឹងបានវាអត់ក្តៅវាអត់ក្តៅដល់ទេណាវាអត់ក្តៅក្តៅតិចវាមិនថាមិនក្តៅថាវាក្តៅតិចវាមិនអាលៀកទេវាក្តៅបាទអានេះយើងអត់មានធ្វើអ៊ីសឡង់ឲ្យຕົកទេវាខ្យល់វាឆ្លងកាត់តាមនេះហើយអញ្ចឹងឆ្លងខ្យល់ឆ្លងកាត់តាមហ្នឹងទៅយើងលើកនឹងបានយើងលើកវាបានអានឹងតូចល្មមណាបាទមូតណាលើកតណាតណាបានលើកបានចាហើយដូចមានប្រសាសន៍មកអញ្ចឹងថាសួរខ្ញុំហ្នឹងអញ្ចឹងយើងមានប្រទាសសម្រាប់រោផេះហ្នឹងហើយរុនហ្នឹងយើងមានអង្កត់ផ្ចិតខុសពីខ្នាតមួយទៀតពីខ្នាតមួយទៅខ្នាតមួយរុនអង្កត់ផ្ចិតហ្នឹងខុសគ្នាចាប៉ុន្តែសំខាន់រូបរាងក៏ខុសគ្នាដែរពីមុនខ្ញុំគិតថាត្រឹមតែខ្នាតទេណាដល់ពេលខ្ញុំឈរពិនិត្យចាក់ស្ដាយទៅតាមពិតខុសគ្នាតាអាតូចផ្សេងអានោះអាតូចជាងគេផ្សេងបាទអាតូចហ្នឹងពេលដែលយើងដុតយើងដាក់អុសតែម្ដងឯងឲ្យចប់វាខុសពីអានេះយើងដាក់អុសរៀបម្ដងចូលនៅក្នុងហ្នឹងចាយើងដាក់អុសរៀបម្ដងចូលទៅក្នុងហ្នឹងគេថាម្ដងហ្នឹងយើងឆ្អិនសម្លឆ្អិនបាយឆ្អិនអីតែម្ដងអាហ្នឹងបលិតមុនគេឬក៏មិនវល់មុន
អត់ទេវាវាតាមតម្រូវការទីផ្សារតាមតម្រូវការទីផ្សារដោយសារកាលពីមុនហ្នឹងការសាវជ្រាវនេះខ្ញុំតែមកកាត់200នេះទេដំបូងបំផុតអាកដាលអាកដាលនឹងមួយដែលមុនគេដែលយើងចាយពេលវេលាទៅច្រើនណាស់ដើម្បីសាវជ្រាវវាហ្នឹងណាចា៎ដើម្បីសាវជ្រាវផលិតវាហ្នឹងយើងប្រើពេលវេលាទៅច្រើនណាស់ដើម្បីវាហើយអាខ្នាតពីនេះទៅតម្រូវការអតិថិជនទេអានេះដោយខាងអង្គការអេកស្នាសុំណាពួកអង្គការគេជួយចាត់អាខ្នាតទូទូហ្នឹង